បាទជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះ Mandy ហើយថ្ងៃនេះខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាពីមុខងារ Auto Push មានន័យថាឧទាហរណ៍ថាដល់ពេលដែលយើងជិះកង់នៅពេលដែលយើងឈប់គឺវានឹង Push ឲ្យយើងគឺវានឹងចុចបិទឲ្យយើងហើយបន្តមកទៀតដល់ពេលដែលយើងចាប់ដើមជិះកង់គឺវានឹងចាប់ដើម Push តមកទៀតឲ្យយើងអញ្ចឹងណាហើយវាអាចប្រើបានជាមួយនឹងមុខងារជិះកង់មុខងាររត់ផ្សេងផ្សេងដែលយើងអាចដាក់ Auto Push នឹងបានโอเคតោះអញ្ចឹងកុំឲ្យខែពេលយូរយើងទៅមើលវីដេអូលម្អិតជាមួយខ្ញុំបាទអ្នកនរគ្នាអូខេបាទអញ្ចឹងនេះគឺជានាឡិការបស់ខ្ញុំគឺ Garmin Fenix X Sapphire ហើយរបៀបនៃការប្រើប្រាស់គឺស៊េរី Fenix ទាំងអស់គឺរបៀបចុចស្ដៀងស្ដៀងគ្នាទេអញ្ចឹងរបៀបនៃការដាក់ Auto Push ហ្នឹងគឺយើងដាក់មិនអញ្ចឹងយើងចង់ចូលមុខងារណាមួយយើងចូលមួយនេះបាទប៊ូតុងមួយនេះបន្ទាប់មកទៀតឧទាហរណ៍អ្នកនរគ្នាជីកង់នេះជីកង់អញ្ចឹងណាវាមានកង់road bike ហើយនឹងកង់ភ្នំមួយនេះ MTB ហ្នឹងចេញដាក់ auto push តាមចុចចូលវាមកនេះចុចមួយហ្នឹងដើម្បីចូលវាមកបាទហើយបន្តមកទៀតយើងចុចអាប៊ូតុង3ទៅគ្នានេះយើងចុចអាកដាលហ្នឹងឲ្យជាប់មកបាទចុចអាកដាលហ្នឹងឲ្យជាប់មកបន្តមកទៀតយើងឃើញពាក្យ bike sitting នេះយើងចុចយកវាមកនេះចុចមួយនេះមកបាទយើងអាចចុចមកក្រោមកក្រោមកបាទនេះ auto pushauto push នេះយើងអាចoff វានៅពេលដែលយើង off គឺយើងជិះកង់ឈប់ក៏វាអត់ push ឲ្យយើងដែរប៉ុន្តែបើយើងដាក់ van stop នេះនៅពេលដែលយើងជិះកង់ឈប់គឺវានឹង auto stop ឲ្យយើងតែម្ដងហើយនៅពេលដែលយើងចាប់ដើមជិះកង់គឺវានឹង start ឲ្យយើងតែម្ដងហើយយើងអាច custom វាបានទៀតបាទអាច custom ប្រហែលគីឡូ start ល្បឿនយើងឡើងប្រហែលគីឡូបានវា start ឲ្យយើងអញ្ចឹងណាប៉ុន្តែបើច្រើនគេយក van stop ពីតហើយបញ្ញត្តិក៏ប្រើអានេះច្រើនបាទអញ្ចឹងណាចឹងយើងយកអាហ្នឹងមកដើម្បីយកវាយើងនេះចុចមួយនេះមកបាទអូខេអញ្ចឹងរបៀបនៃការដាក់ auto push ប៉ុន្តែបើសិនជាយើងជិះកង់ភ្នំយើងជិះកង់ភ្នំយើងថយអានេះវិញមកថយអស់មកបាទយើងចូលឡមុខងារកង់ភ្នំរបស់យើងមកនេះបាទហើយដូចគ្នារបៀបនៃការចុចចុចអាកដាលឲ្យជាប់ដូចគ្នាបាទនេះតោះមកទៀតយើងចូលមួយនេះហើយយើងជិះមកក្រោមយើងយកពាក្យ auto push ស្ថានីយ៍វាឃើញ off នេះឃើញហ្នឹងវា off អញ្ចឹងយើងបើកវាដាក់ van stop នេះយើងមកយកអានេះបាទនេះហើយយកមកនេះ enter វាហ្នឹងហើយអញ្ចឹងនៅពេលដែលយើងជិះកង់គឺនៅពេលដែលយើងឈប់គឺវានឹង push យើងតែម្ដងមានថានាទីឯហ្នឹងវា stop ឲ្យយើងគីឡូឯហ្នឹងវា stop ឲ្យយើងតែម្ដងអញ្ចឹងនៅពេលដែលយើងវិលកង់គឺវានឹងចាប់ផ្ដើមមកយើងតែម្ដងអញ្ចឹងណាអញ្ចឹងវាធ្វើឲ្យយើងចំណេញចង់ថាទោះបីជាយើងឈប់ក៏ដោយក៏វាមិនរាប់នាទីឲ្យយើងវាដឹងថាសរុបថាយើងជិះ5គីឡូហ្នឹងម៉ែនាទីអាហ្នឹងមានថានាទីហ្នឹងគឺជានាទីដែលយើងជិះសុទ្ធតែម្ដងអញ្ចឹងនេះសម្រាប់ជិះកង់ប៉ុន្តែសម្រាប់រត់ក៏យើងអាចដាក់បានដែរបាទសម្រាប់រត់យើងអាចតលតែយើងរត់បានយើង push ប៉ុន្តែនៅពេលដែលយើងដើរគឺវា stop តែម្ដងនេះមើលដូចគ្នារបៀប setup គឺដូចគ្នាទេបាទចង់បានមុខងារណាគឺយើងអាចចូលទៅដាក់វាបាននេះ auto push យើងយក van stop ពីដូចគ្នាបាទនេះអូខេអញ្ចឹង back ឲ្យអស់អូខេអញ្ចឹងនេះគឺជាកន្លឹះខ្លីៗរបៀបនៃការ set up auto push សម្រាប់អ្នកដែលគាត់ជិះកង់ឬក៏អ្នកដែលគាត់រត់ពេលច្រើនប្រើច្រើនគឺអ្នកសម្រាប់អ្នកជិះកង់ដែលគាត់ចាំបាច់នៅពេលដែលគាត់ឈប់កង់ហើយគាត់ឲ្យវា push អូខេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងហើយបើសិនជាអ្នកនរគ្នាមានសំណួរផ្សេងអាចតម្លាក់នៅ comment ខាងក្រោមបានឬក៏អាច inbox ចូលនៅក្នុង page របស់ខ្ញុំក៏បានដែរចាំខ្ញុំធ្វើជាវីដេអូខ្លីៗលំអិតបញ្ជាក់តែម្ដងហើយកុំភ្លេចជួយ subscribe channel YouTube ខ្ញុំម្នាក់មួយផងហើយបើអត់បាន like page ទេអាចជួយ like page បានបាទអូខេបាយបាយបាទ